បាទសួស្តីបាទបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនថ្មីយួនចាស់បាទសម្រាប់ថ្ងៃទី15ខែធ្នូឆ្នាំ2025បាទលោកយាយតាបងប្អូនពុកម៉ែមីងបាទសម្រាប់ថ្ងៃនេះយើងក៏មាននៅតម្រុយលេខពិសេសពិសេសលេខល្អល្អដើម្បីធ្វើការចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូននឹងទទួលបាននៅតម្រុយលេខយកទៅធ្វើការផ្សងសំណាងជាងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយក៏បងប្អូនកុំភ្លេចជួយចុច follow page ចុច like ចុច share ទាំងអស់គ្នាដើម្បីទទួលបាននូវលាសំណាងត្រូវឆ្នោតទាំងអស់គ្នាសម្រាប់ថ្ងៃទី15នេះបាទអញ្ចឹងយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់ម៉ោង10កន្លះពេលព្រឹកសម្រាប់ថ្ងៃទី15បាទសម្រាប់ឆ្នោតយួនថ្មីបាទបាទចំពោះឆ្នោតយួនថ្មីព្រឹកនេះបងប្អូនសូមអូខ្ទង់20និងខ្ទង់7បាទបាទចំពោះខ្ទង់20នេះយើងបុក28 29បាទលេខ A B C D ចំណែកខ្ទង់7យើងយក73 74ចំពោះម៉ោង1កន្លះឆ្នោតយួនថ្មីបាទបងប្អូនពុកម៉ែមីមីងគឺយើងមានលេខតម្រុយពិសេសបាទសម្រាប់ចែកជូនទៅកាន់បងប្អូនសម្រាប់អ្នកដែលចង់បានបងប្អូនអាចធ្វើការ chat ចូលប្រអប់សារទាំងអស់គ្នាគឺយើងមានលេខតុយ2គ្រាប់លេខ4ពោសេវាត្រឹមតែ50000រៀលទេបាទដល់ឆ្នោតចិញ្ចំទើបយកសេវាតាមក្រោយសម្រាប់អ្នកដែលចង់បានអាចធ្វើការ chat មកសុំបានចំពោះម៉ោង4កន្លះក៏ដូចគ្នាគឺមានលេខល្អ2គ្រាប់លេខ4ពោសេវា50000ចឹងបងប្អូនអាចធ្វើការ chat មកយកបានបាទសម្រាប់ម៉ោង6កន្លះវិញគឺរាជតាសូមលេងខ្ទង់ហុកនិងសូមធ្វើការលេងមកខ្ទង់ទៀតគឺយើងយកខ្ទង់8បាទបាទចំពោះខ្ទង់ហុកគឺយើងបុកហុកគាត់63បាទហើយសម្រាប់ខ្ទង់8វិញគឺបងប្អូនសូមលេង87និង89បាទដើម្បីធ្វើការត្រេនៅពោ A B C D អញ្ចឹងខ្ញុំបាទក៏មានតែប៉ុណ្ណឹងសម្រាប់អ្នកដែលចង់បានលេខល្អលេខពិសេសបងប្អូនកុំភ្លេចធ្វើការ chat ចូល page ទាំងអស់គ្នាអរគុណជូនពរសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។